ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកចែកម្លែកពីរបៀបនៃការធ្វើទឹកត្រីផ្អែមទុកបានយូរបងប្អូនគ្រឿងផ្សំធ្វើទឹកត្រីរបស់យើងរួមមានទឹកត្រី1ចានគីឡូទឹកខ្មេះ1ចានចង្កឹះម្សៅស៊ុបមាន់ខ្ញុំដាក់មួយស្ព្រាកាហ្វេជាមួយប៊ីចេងហើយនិងអំបិលដាក់កន្លះស្ព្រាកាហ្វេទឹកជ្រលក់មាន់ខ្ញុំដាក់មួយកូនចានទឹកត្រីជាមួយនឹងទឹក1លីត្រឥឡូវយើងមកលាយទាំងអស់គ្នាចំពោះទឹកហ្នឹងគឺខ្ញុំប្រើទឹកអ៊ុនៗណាទឹកដាំឆ្អិនហើយអ៊ុនៗបងប្អូនដើម្បីឲ្យយើងដាក់ស្ករទៅវាឆាប់រលាយចានគីឡូរបស់ខ្ញុំហ្នឹងគឺធំជាងចានចង្កឹះបន្តិចបងប្អូនឥឡូវនេះខ្ញុំចាក់ស្ករចូលជាមួយនឹងទឹកក្តៅរបស់យើងហើយធ្វើការកូរវាឲ្យរលាយចូលគ្នាជាមួយនឹងទឹកកូរឲ្យសព្វកូរឲ្យវារលាយជាមួយនឹងទឹករួចហើយក៏ខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងទឹកត្រីយើងចូលចំពោះបរិមាណទឹកត្រីនេះដែរគឺស្មើជាមួយនឹងស្ករសយើងបងប្អូនមើលទឹកត្រីរបស់ខ្ញុំឡើងក្រហមស្អាតហ្មងបងប្អូនបរិមាណទឹកត្រីជាមួយនឹងបរិមាណស្ករសគឺស្មើគ្នាខ្ញុំកូរវាឲ្យលាយចូលគ្នាហើយក៏ខ្ញុំចាប់ផ្ដើមដាក់ទឹកខ្មេះយើងចូលទឹកខ្មេះបងប្អូនយើងអាចប្រើម៉ាកខុសគ្នាអញ្ចឹងម៉ាកដែលខ្ញុំប្រើនេះគឺប្រើជាមួយនឹងអាធម្មជាតិគេធ្វើពីបន្លែបងប្អូនហើយក៏ខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងម្សៅស៊ុបមាន់អំបិលហើយនឹងប៊ីចេងយើងចូលដើម្បីឲ្យទឹកត្រីយើងចាប់ជាតិចំពោះទឹកជ្រលក់មាន់នេះដែរគឺវាអត់ហឹរទេបងប្អូនអញ្ចឹងយើងដាក់ទៅដើម្បីបង្កើនទឹកត្រីរបស់យើងកាន់តែឈ្ងុយថែមទៀតណាអញ្ចឹងទឹកត្រីគឺលាយហើយបងប្អូនដល់ប៉ុណ្ណឹងឯងគឺងាយស្រួលធ្វើខ្លាំងមែនតើហើយអ្វីដែលសំខាន់គឺឆ្ងាញ់ដើម្បីទុកទឹកត្រីយើងបានយូរទុកឲ្យវាត្រជាក់បងប្អូនហើយយើងច្រកដាក់ដបហើយយើងរក្សាវាទុកនៅក្នុងទូទឹកកកមិនទូកកណាទូទឹកកកយើងធម្មតាហ្នឹងហើយពេលយើងត្រូវការយកមកញ៉ាំគឺងាយស្រួលលឿនយើងត្រូវការយើងយកមកញ៉ាំបងប្អូនហើយទុកក្នុងទូអញ្ចឹងវាងុំល្អបងប្អូនអើយឆ្ងាញ់ហើយបើកមកឡើងឈ្ងុយបងប្អូនគួរធ្វើទុកនៅក្នុងទូពេលណានឹកចង់ធ្វើបាញ់ឆាវឬក៏ធ្វើគួងធ្វើស្យោយញ៉ាំហ្នឹងយើងមានទឹកត្រីស្រាប់អញ្ចឹងគ្រាន់តែដាក់មកយើងដាក់ស្ដាយដីដាក់ម្ទេសដាក់អីអញ្ចឹងមកបងប្អូនថ្ងៃហ្នឹងខ្ញុំធ្វើគួងញ៉ាំអញ្ចឹងខ្ញុំដាក់ទឹកត្រីយើងដែលធ្វើហើយហ្នឹងគាត់តែខ្ញុំដាក់ជាមួយនឹងម្ទេសដែលត្រូវការហ្នឹងហើយដាក់ខ្ទឹមសខ្ទឹមក្រហមជាមួយនឹងលាយការ៉ុតតិចហើយដាក់ជាមួយសាច់ដីគឺរួចរាល់ជាស្រេចហើយរសជាតិវិញគឺឆ្ងាញ់ខ្លាំងណាស់បងប្អូនអើយញ៉ាំមួយបាញ់ឆាវញ៉ាំមួយគួងញ៉ាំស្យោអីហ្នឹងជាមួយនឹងត្រីអីហ្នឹងគឺឆ្ងាញ់ណាស់